មានការអភិវឌ្ឍស្នាក់នៅបន្ថែមទៀតរួមមានសន្តាគារ ជំរាបសួរប្រិយមិត្តទស្សនិកជនជាទីមេត្រីឥឡូវនេះខ្ញុំបាទកំពុងតែមានកិត្តិយសមែនទែនដែលបានចូលរួមជាមួយនឹងកម្មវិធីប្រកាសតែងតាំងតំណែងប្រធានមន្ត្រីស្ករខេត្តមណ្ឌលគិរីថ្មីដែលទើបតែប្រកាសក្រុមអធិបតីភេវអាដាមគូថារំត្រឹមក្រសួងទេសចរណ៍ហើយយើងពិតជារីករាយមែនទែនជាមួយនឹងការដឹកនាំថ្មីរបស់លោកឃើញថាមានការអភិវឌ្ឍនៅតាមតំបន់រមណីយដ្ឋាននានាហើយសូម្បីតែកន្លងមកក៏យើងមិនសូវឃើញមានផ្លាកសញ្ញាតាមដងផ្លូវមកការបង្ហាញនៅរមណីយដ្ឋានទេតែបច្ចុប្បន្នឃើញមានការផ្សព្វផ្សាយតាមបណ្ដាញសង្គមជាច្រើននៅតំបន់រមណីយដ្ឋានជាច្រើនក្នុងខេត្តមណ្ឌលគិរីហើយយើងសង្ឃឹមថាក្រុមការដឹកនាំរបស់ប្រធានមន្ត្រីថ្មីនឹងកាន់តែមានភាពរីកចម្រើនលើខ្សែទេសចរណ៍ក្នុងខេត្តមណ្ឌលគិរីបាទ ឆ្លៀតក្នុងឱកាសអង្គទីទីគោរពថ្ងៃនេះជាថ្ងៃដ៏មហាកិត្តិយសដ៏ឧត្តមបំផុតសម្រាប់រូបខ្ញុំបាទដោយមានវត្តមានឯកឧត្តមរដ្ឋមន្ត្រីក្រសួងទេសចរណ៍និងប្រតិភូអង្គបាទព្រមទាំង